រោះជើងខ្លាំងដែលបបួលគេជុលមន់ដាក់ឡានដាក់ខ្សែកដាក់ប្លង់ផ្ទះបាទធ្លាប់បានសមត្ថកិច្ចខាត់ខ្លួនម្ដងរួចទៅហើយព្រោះតែរឿងមន់នេះបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះបើរឿងនឹងវាចេះតែកើតឡើងផ្លែផ្លែបាទពាក់ព័ន្ធជាមួយនឹងបរិសុទ្ធវក់និងលបែងមួយរូបដែលនៅពេលថ្មីថ្មីនេះបានអួតអាងថាអ្វីដែលខ្លួនមាននៅពេលសពថ្ងៃនេះដោយសារតែមន់ពីព្រោះថាការជុលមន់បាទនៅពេលកន្លងទៅខ្លួនក៏ធ្លាប់បានបាទត្រូវបានសមត្ថកិច្ចកោះទៅប៉ោះក៏ដោយសារតែមន់នេះដែរហើយធ្លាប់ជាប់គុកក៏ដោយសារតែមន់នេះដែរប៉ុន្តែការប្រកាសនឹងអួតក្តែងក្តែងថាអ្វីដែលគេបានសពថ្ងៃនេះដោយសារតែជុលមន់បាទបុរសរូបនេះត្រូវបានគេទម្លាយអំពីប្រវត្តិយ៉ាងច្រើនពាក់ព័ន្ធជាមួយនឹងការលេងមន់នៅពេលកន្លងទៅសូមបញ្ជាក់ផងដែរថាការលេងលបែងគឺជាការបាទគឺជារឿងខុសច្បាប់តែពីពេលថ្មីថ្មីកន្លងទៅនេះមានការចែករំលែកតតគ្នាយ៉ាងច្រើនដោយអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook បានសម្ដែងនូវការប្រតិកម្មហួសចិត្តជាមួយនឹងវីដេអូបរិសម្នាក់ដែលបានអួតក្តែងក្តែងបបួលអ្នកលេង Facebook ភ្នាល់រឿងជុលមន់ដោយហ៊ានភ្នាល់ដាក់ខ្សែកមាសដាក់ឡានដាក់ផ្ទះនៅក្នុងបរិយាកាសពិភពថ្មីបានមិនខ្លាចអ្នកណាទាំងអស់ដោយអះអាងថាមន់របស់ខ្លួនចាក់មិនចេះស្លាប់ដោយបានអះអាងថាទ្រព្យសម្បត្តិដែលខ្លួនមានទាំងអស់មកដល់សពថ្ងៃនេះគឺបានមកពីមុខរបរជុលមន់នេះឯងស្របពេលដែលភ្នាក់ងារជុលមន់នេះជាទង្វើខុសច្បាប់គួរបញ្ជាក់ផងដែរថាបុរសម្នាក់នេះត្រូវបានគេស្គាល់ថាឈ្មោះខឹមសាវិតភេទប្រុសអាយុ36ឆ្នាំមានទីលំនៅបច្ចុប្បន្ននៅភូមិបរិយពិភពថ្មី3សង្កាត់ព្រែកកំពឹសខណ្ឌដង្កោរាជធានីភ្នំពេញមុខរបរលក់ដូរធ្លាប់ត្រូវបានសមត្ថកិច្ចបាក់ខេត្តកណ្ដាលឃាត់ខ្លួនម្ដងរួចទៅហើយកាលពីថ្ងៃទី2ខែមករាឆ្នាំ2021វេលាម៉ោង 13:00 នាទីនៅចំណុចទំនប់94ភូមិអំពើព្រៃបាក់ឃុំកណ្ដោកស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលពាក់ព័ន្ធជាមួយនឹងលបែងស៊ីសងខុសច្បាប់គឺជុលមន់និងអាប៉ោងបុរសដែលញៀនញាមនឹងបាល់លបែងនេះគឺត្រូវបានសម្ាត់យកទៅវាស់កម្ពស់ម្ដងរួចទៅហើយឥឡូវនេះបានប្រកាសនៅលើ Facebook ក្តែងក្តែងបើបបួលជើងខ្លាំងណាក៏ដោយឲ្យតែហ៊ានបើដាក់ផ្ទះក៏បានដាក់អ្វីក៏បានស្រេចតែនឹងចិត្តពីព្រោះថាមន់របស់ខ្លួននឹងអ្វីដែលមិនខ្លាចដែរហើយមិនត្រឹមតែប៉ុណ្ណោះបានអះអាងថាមន់របស់គេបើចាក់យ៉ាងម៉េចក៏មិនចេះស្លាប់ដែរបាទនេះគឺជាការចង់បញ្ជាក់មួយទៀតអំពីបើការលេងមន់ហើយជាទង្វើខុសច្បាប់ដែលសមត្ថកិច្ចត្រូវតែបើខាត់ខ្លួនដើម្បីយកមកធ្វើការអប់រំឬណែនាំបើកុំឲ្យធ្វើទង្វើបែបនេះទៀតពីព្រោះថានៅពេលបច្ចុប្បន្នបើលបែងស៊ីសងបាននាំមកនៅអំពើហិង្សាក៏ដូចជានាំមកនៅបើបញ្ហាផ្សេងផ្សេងនៅក្នុងសង្គមនោះបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like